ជាសេចក្តីកិច្ចជនជាទីមេត្រីជាបន្តយើងងាកមកចាប់អារម្មណ៍ពីស្ថានភាពនៃជំងឺកូវីដ-19នៅក្នុងប្រទេសដែលជាសមាជិកអាស៊ានវិញម្ដងដែលកត់ត្រឹមព្រឹកថ្ងៃទី8ខែមករាឆ្នាំ2022ប្រទេសដែលជាសមាជិកអាស៊ានមានអ្នកឆ្លងជំងឺកូវីដ-19កើនឡើងជាង15លាន1សែននាក់ ស្លាប់ជាង30,000នាក់នេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រតាមដានការរីករាលដាលជំងឺកូវីដ-19 World Ometer ដោយនៅក្នុងនោះប្រទេសឥណ្ឌូនេស៊ីនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារតែជំងឺកូវីដ-19ច្រើនជាងគេបន្ទាប់មកទៀតគឺប្រទេសហ្វីលីពីននិងប្រទេសម៉ាឡេស៊ី ក្រុមប្រាំបីព្រឹកថ្ងៃទី8ខែមករាឆ្នាំ2022ចំនួនអ្នកឆ្លងជំងឺកូវីដ-19នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងដល់15លាន1,300,000ប្រពីរពាន់បីរយមកហើយប្រាំមួយអ្នកហើយដែលមានការកើនឡើងជាង5ម៉ឺនអ្នកបាត់ធៀបទៅនឹងតួលេខកាលពីថ្ងៃទី6ខែកាលពីថ្ងៃទី7ខែមករាឆ្នាំ2022ក្នុងនោះក៏អាស៊ានមានអ្នកបាត់បង់ជីវិតដោយសារតែជំងឺនេះសរុបចំនួន 300,000 ប្រាំបួនរយចិត្តសមួយអ្នកផងដែរនេះបញ្ជាក់តាមទិន្នន័យពីគេហទំព័រតាមដានការរីករាលដាលនៃជំងឺកូវីដ-19លើពិភពលោកវើលអូមេធើឥណ្ឌូនេស៊ីនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លងនិងបាត់បង់ជីវិតដោយសារតែជំងឺកូវីដ-19ច្រើនជាងគេនៅក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកគឺប្រទេសហ្វីលីពីននិងប្រទេសម៉ាឡេស៊ី ខាងក្រោមនេះគឺជារបាយការណ៍នៃការឆ្លងរីករាលដាលនៃជំងឺកូវីដ-19នៅក្នុងប្រទេសអាស៊ានគិតត្រឹមថ្ងៃទី7ខែមករាឆ្នាំ2022ឥណ្ឌូនេស៊ីឆ្លងចំនួន4,236នាក់បាត់បង់ជីវិតចំនួន1,414នាក់ហ្វីលីពីនឆ្លងចំនួន2,503,160នាក់បាត់បង់ជីវិតចំនួន65,741នាក់ម៉ាឡេស៊ីឆ្លងចំនួន2,703,800នាក់ បាត់បង់ជីវិតចំនួន31,586នាក់ថៃឆ្លងចំនួន2,835,649នាក់បាត់បង់ជីវិតចំនួន25,531នាក់វៀតណាមឆ្លងចំនួន1,38,35,441នាក់បាត់បង់ជីវិតចំនួន30,74,379នាក់មីយ៉ាន់ម៉ាឆ្លងចំនួន53,000នាក់និងបាត់បង់ជីវិតចំនួន13,408នាក់ សង្ហបរិឆ្លងចំនួន235,337នាក់បាត់បង់ជីវិតចំនួន316នាក់បាត់បង់ជីវិតចំនួន1,515នាក់កម្ពុជាឆ្លងចំនួន16,864នាក់បាត់បង់ជីវិតចំនួន3,015នាក់ឡាវឆ្លងចំនួន16,680នាក់បាត់បង់ជីវិតចំនួន421នាក់ប្រ៊ុយណេឆ្លងចំនួន15,523នាក់បាត់បង់ជីវិតចំនួន93នាក់ កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ